តេស្តគីជនជីទីគោរពកម្ពុជាទើបតែទទួលបានអវត្ដស័ងប្រភេទស៊ីណូវ៉ាក់របស់សាធារណរដ្ឋប្រជាមានិតចិនចំនួន1.5លានដូនៅថ្ងៃទី26ខែមីនាឆ្នាំ2021ដែលកម្ពុជាតែងពីចិនដើម្បីចាក់ជូនជនអតីតភិបដែលងាយរងគ្រោះដោយសារតែជំងឺកូវីដ19ដូច្នេះចង់ដឹងថាតើប្រសិទ្ធភាពនឹងដំណើរការនៃអវត្ដស័ងកូវីដ19របស់ក្រមហ៊ុនស៊ីណូវ៉ាក់នេះយ៉ាងណានោះគឺបន្តសម្អញ្ជើញអលោកអ្នកស្វែងយល់ជាមួយនឹង Fresh News Plus ដោយតទៅ វត្តស័ងប្រភេទស៊ីណូវ៉ារបស់សាធារណរដ្ឋប្រជាមានិតចិនចំនួន1លៀន5សេនដូសដែលរដ្ឋថាភិបាលកម្ពុជាបានបញ្ជាទិញពីមិត្តចិនបានមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៃប្រទេសកម្ពុជាហើយនៅព្រឹកថ្ងៃសុក្រទី26ខែមីនាឆ្នាំ2021តាមជើងហោះហើររបស់ក្រុមហ៊ុនអាកាសចរណ៍ China Southern វត្តស័ងកូវីដ -19 របស់ក្រុមហ៊ុនស៊ីណូវ៉ាឬគេហៅជាទូទៅថាវត្តស័ងស៊ីណូវ៉ាត្រូវបានអនុម័តសម្រ ការប្រើប្រាស់ជាបន្តនៅក្នុងប្រទេសចិនកាលពីថ្ងៃទី6ខែកុម្ភៈហើយប្រទេសជាច្រើនផ្សេងទៀតក៏ត្រូវបានអនុម័តឲ្យប្រើប្រាស់ជាបន្តបន្តផងដែរប្រវត្តិសង្ខេបរបស់ក្រុមហ៊ុន Sinovac Sinovac គឺជាក្រុមហ៊ុនឯកជនចិនមួយដែលមានមូលដ្ឋាននៅក្នុងទីក្រុងបេកាំងហើយត្រូវបានចុះបញ្ជីក្នុងភាសាហុនអាមេរិក NASDAQ <Sý> Sinovac ត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2001ដោយលោកជីនវ៉ៃដុងដែលបច្ចុប្បន្នជា CEO ក្រុមហ៊ុនចិនមួយនេះ Sinovac គឺជាក្រុមហ៊ុនជំនាញខាងផលិតឱសថនិងវ៉ាក់សាំងហើយធ្លាប់បានអភិវឌ្ឍបានដោយចុកចៃនិងវ៉ាក់សាំងមួយចំនួនដូចជាវ៉ាក់សាំងជំងឺរលាកថ្លើមប្រភេទ A និង B វ៉ាក់សាំងគ្រុនផ្តាសាយ Influenza វ៉ាក់សាំងផ្តាសាយជ្រូកផ្តាសាយម ässy រួមទាំងវ៉ាក់សាំងកូវី COVID-19 <laughs> ស inova ជាក្រុមហ៊ុនដំបងគេក្នុងពិភពលោកដែលទទួលបានការអនុម័តលើការប្រើប្រាស់ឱសថសាំងផ្ដាសាយជ្រូកក្នុងឆ្នាំ2009ហើយនៅតែជាក្រុមហ៊ុនតែមួយគត់ដែលនៅបន្តផ្គងឱសថសាំងផ្ដាសាយបាក់សីវ៉ាសាំងស inova ដំណើរការដោយម្លេចដើម្បីផលិតវ៉ាសាំងកូវីដ -19 ប្រឆាំងទៅនឹង COVID-19 ក្រុមអ្នកស្រាវជ្រាវជ្រូកក្រុមហ៊ុនចិន Sinova បានចាប់ផ្ដើមប្រមូលសំណាវីរុស Corona Sa COVID-2 ពីអ្នកជំងឺជាច្រើនអ្នកនៅក្នុងប្រទេសចិនចក្រភពអង់គ្លេសអ៊ីតាលីអេស្ប៉ាញនិងស្វីសសម្ណាក់មួយត្រូវបានយកចេញពីអ្នកជំងឺម្នាក់ក្នុងប្រទេសចិនត្រូវបានប្រោរប្រាសមូលដ្ឋានក្នុងការផលិតវ៉ាក់សាំងវ៉ាក់សាំងកូវីដ -19 របស់ក្រុមហ៊ុន Sinovac អភិវឌ្ឍឡើងដោយប្រើប្រាស់បច្ចេកវិទ្យាវីរុសងាប់ដើម្បីដាស់ឲ្យប្រព័ន្ធសាំនៃរាងកាយផលិតអង់តិកត៌ប្រឆាំងនឹងវីរុសកូវីដ -19 ពលវ៉ាក់សាំងនេះស្រដៀងគ្នាទៅនឹងវ៉ាក់សាំងប្រដាសាយដែរ លោកលូដាហៃជាសាស្ត្រាចារ្យអាម្នាក់មកពីសាកលវិទ្យាល័យបច្ចេកកវិជាណៃយ៉ាង បាននិយាយថាការប្រើប្រយោជន៍ក getActivity វិរុសងាប់គឺជាវិធីសាស្ត្រជាលក្ខណៈប្រពៃណីក្នុងការផលិតវ៉ាក់សាំងវ៉ាក់សាំងកូវីដ -19 ត្រូវបានអភិវឌ្ឍឡើងដោយប្រើវិធីសាស្ត្រជាលក្ខណៈប្រពៃណីក្នុងការផលិតវ៉ាក់សាំងដែលទទួលបានចុកជីជាច្រើននេះពេលកន្លងមកក្នុងនោះដូចជាការផលិតវ៉ាក់សាំងឆ្កែឈួតជាដើមនេះគឺជាការកົ້ມបញ្ចាក់របស់លោកលូដៃនៅក្នុងបទសម្ភាសជាមួយសារព័ត៌មាន BBC កាលពីពេលថ្មីថ្មីនេះ ការប៉ិថ្ងៃទី3ខែមីនីកន្លងទៅនេះក្រមអ្នកស្រាវជ្រាវទូគីបានឲ្យដឹងថាការធ្វើតេស្តអបាក់សាំងកូវីដ -19 ត្រង់ត្រីធំដំណាក់កាលទី3លើមនុស្សនៅក្នុងប្រទេសទូគីបានបញ្ជាក់ថាវ៉ាក់សាំងនេះមានប្រសិទ្ធភាព83.5%ខណៈនៅក្នុងការធ្វើតេស្តនៅប្រេស៊ីលមានប្រសិទ្ធភាព50.4%និងមាន65.3%នៅក្នុងការធ្វើតេស្តដំណាក់កាលទី3នៅឥណ្ឌូនេស៊ី coronavirus ត្រូវបានគិរិការថាមានប្រសិទ្ធភាពចំពោះមនុស្សមានអាយុចាប់ពី18ដល់59ឆ្នាំ តាមបច្ចុប្បន្នក្រុមហ៊ុន Sinovac កំពុងបន្តការសិក្សានិងការស្រាវជ្រាវបន្ថែមដល់កាលពីសัปดาห์មុន Sinovac បានអះអាងថាតិន្នន័យនៃការធ្វើតេស្តដំណាក់កាលទី1និងទី2បង្ហាញថាវ៉ាក់សាំងរបស់ខ្លួនមានសុវត្ថិភាពនិងមានសមត្ថភាពបង្កើតភាពស៊ាំសម្រាប់កុមារនិងមនុស្សវ័យជំទង់ដូចលោកបាននិយាយពីការ Stock ຕົកវិញ CoronaVac មានភាពងាយស្រួលក្នុងការរេសារទុកបើធៀបទៅនឹងវ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer BioNTech ឬក្រុមហ៊ុន Moderna ដល់ អឺវ៉ាសាំងចិននេះអាយដេសាຕົកក្នុងសេតានាហៈភីប2ទៅ8អង្សាសេគួជំរាបផងដែរថាក្រុមហ៊ុនស៊ីណូវ៉ាក់បានផ្គត់ផ្គង់អវ៉ាសាំងកូវីដ -19 ចំនួន160លានដូសឲ្យទៅកាន់បណ្ដាប្រទេសចំនួន18និងតម្បន់ជាច្រើននៅក្នុងប្រទេសចិនប្រទេសដែលបានអនុម័តឲ្យប្រើប្រាស់កូវីដ -19 ក្នុងនោះរូមីនកម្ពុជាឥណ្ឌូនេស៊ី ថៃឡាវម៉ាឡេស៊ីហ្វីលីពីនតូគីប្រេស៊ីលបូលីវីស៊ីលីនិងអ៊ុយក្រែនជាដើមតាមវិធីនេះឧបធំដោយអេសីលីដាលេខទូរស័ព្ទដៃរបស់លោកអ្នកគឺជាលេខកំណត់ Wallet ដ៏ពិសេសមិនចាំបាច់ចំណាយលុយទិញ